កញ្ញាសោកក្រោយពីសន្លប់បានខណ្ឌ7មករាបានរុញច្រានទាត់3ជើងមកងើបពីសន្លប់ឡើងតវ៉ាមតិដដែលអញ្ចឹងទេសូមបងប្អូនរួមជាតិតែគាត់ជួបនៅវិបត្តិក្នុងគ្រួសារដូចគេក៏ដូចជាវិបត្តិផ្សេងៗដោយអាយុធធននោះសូមឲ្យបងប្អូនសូមបងប្អូនរួមជាតិទាំងអស់បានមានចិត្តឆន្ទៈដូចគាត់ដើម្បីតវ៉ាដោយសន្តិវិធីគឺយើងកុំខ្លាចបាទអង្គណាក្រកបៃណាមានខ្លួនណាមិនយល់ទេអង្គណាក្រកបៃគុំហើយដល់មិញហើយខថាហ្នឹងបាទដល់រូមមិនសាផងសាវាមិនធំនេះទេហ្នឹងវាសាទាំងណាមានកាតមានអីដាក់មុខអូកាតមួយបងប្អូនណាដែលខ្ញុំនិយាយថាស្មែលុយរត់ស្មែលុយរត់ទៅហើយទៅចេញហ្នឹងហើយគាត់ទៅទៅអូច្រឡំស្លាប់ហូបខ្ញុំនិយាយអាពាក្យថាស្មែលុយរត់ថាស្មែលុយឯងជន់ហើយនិយាយពាក្យពាក្យទៅបានណាពាក្យហ្នឹងធ្វើឲ្យមានការចលាចលុយខ្លាំងណាអាចចូលចេញហ្នឹងអាដោនោះតែមានទេហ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 េបាទទោះបីជាយ៉ាងណាក្តីលោកយាយម៉ាមីបាទគាត់នៅតែបន្តបាទទៀមទាស្នើឲ្យដោះលែងមន្ត្រីសិទ្ធិមនុស្សចំនួន5រូបបាទក្នុងនោះគឺមានមន្ត្រីកោចបោមួយរូបដែរគឺលោកនីសារិយាហើយលោកយាយថ្ងៃនេះមិនទាន់បានសារបាយទេគឺគាត់ហូបនំប៉័ងតែម្ដងហើយបងប្អូនរួមជាតិបាទនៅក្នុងស្រុកនិងក្រៅស្រុកបាទបានឃើញហើយសូមតំណតំណងមកទូរស័ព្ទរបស់ខ្ញុំបាទ0965555307ដើម្បីជួយទៅដល់លោកយាយម៉ាមីគឺខ្ញុំស្គាល់គាត់ចិត្តស្និទ្ធមួយនឹងគាត់ដែរអញ្ចឹងសូមបងប្អូនដែលមានចិត្តសប្បុរសជួយដល់គាត់ទៅគាត់ចាស់ហើយហើយយើងនឹងស្រាប់ហើយថាលោកយាយមួយថ្ងៃណាក៏គាត់ទៅទៀមទាតស៊ូមតិដើម្បីឲ្យបោះលែងអ្នកស្រីទេមនីមិនថាអ្នកផ្សេងទេគឺគាត់ជួយទាំងអស់តែម្ដងគឺគាត់រើស
ទេដោយភាពអយុត្តិធម៌គឺលោកយាយតែងតែជួយបាទឥឡូវនេះលោកយាយកំពុងតែហូបនំប៉័ងនៅក្នុងកាមេរ៉ាឈមីបាទតែរំប៉ាទស្សនិកជនទាំងអស់បាទឃើញហើយណាមីគាត់ចាស់ហើយហើយគាត់នៅតែបន្តតស៊ូមតិគាត់ដដែលឆន្ទៈរបស់គាត់នៅតែដដែលរបស់ជាគំរូដ៏ល្អដល់បងប្អូនជាប្រវត្តិរងគ្រូដីត្រីអញ្ចឹងយើងឃើញហើយណាគ្រប់សកម្មភាពរបស់គឺលោកយាយតែងតែជួយតែម្ដងបងមកដឹងលៀនអាណាមានលុយហើយ
បានចាហើយសាំងឡានសាំងហើយលាបាននេះរកសាំងចាក់មកបានស្ថាប័នតឡាកាមិនមែនដោយមីក្រូអរញ្ញកទោណាមិនមែនជារបស់រដ្ឋមិនមែនជារបស់ឯកជនណាទេចាតែដល់ឥឡូវនេះវាជាពលរដ្ឋគេដឹងហើយគេយកអរញ្ញ4លានថាវិន័យ4លានដើម្បីចូលរដ្ឋហីមក25ឆ្នាំទៅមិនដឹងគេប្រាប់មកថ្ងៃនេះដល់ហើយចុះគុករបស់រដ្ឋឬបាយជួនគុកកន្លែងផ្ញើរបស់ឯកជនឯកជនមិនមែននេះទេយើងហៅឲ្យព្រោះមនុស្សស្ដាប់ទៅកន្លែងទីបញ្ញារបស់ឯកជនថ្ងៃណាគេអារម្មណ៍អត់អស់គេចាប់យើងទៅផ្ញើអញ្ចឹងទៅតែឥឡូវដល់កំណើនកើនច្រើនគុករឿងញៀនឯវ៉ាន់មិនប្រាប់អាអ្នកលួចទេចាប់តែអ្នកជួទៅបានហើយហោះកន្លែងដេកលែងមានឥឡូវដល់ថ្ងៃចောင်းរឹងដេកទេតែតាមយ៉ាប់គុកហ្នឹងព្រោះឲ្យអត់មានកន្លែងដេកទៀតអស់ជំរាបជើងនេះគួយទៅគួយមកហើយចាប់ប្រមាណថ្ងៃរាប់ពាន់អ្នកទៀតហ្នឹងខ្ញុំកណាគិតតើសម័យមើលប្រហែលជាប្រគុណហ្នឹងក៏ពេលអត់លើកឡើងដែរមកទៅប្រគុណប្រហែលជាមានអ្នកដេកទៀតអញ្ចឹងមិនថាចង់ប្រាប់ថាគុកក៏មិនមែនជារបស់រដ្ឋដែរជាកន្លែងបញ្ញារបស់ឯកជនគេត្រូវផ្ញើហេ25ឆ្នាំឯងទៅតដឹងថ្ងៃមុនទេតែឯងប្រញាប់ចង់ថាកូនចេញទៅយិនដល់មានអនាគតហើយឯងប្រាប់ទេចូលហ្នឹងឡើយមីក្រូអរញ្ញមកទៅទូសាប់អស់លុយបាទទៅតាំងដែរមកទូសាប់អស់លុយបានអស់លុយអាប្រញាប់ហ្នឹងហេរ៉ៃវត្ថុមិនមែនរបស់រដ្ឋទេណាឥឡូវយើងសម័យមើលតំណឹងឃើញថារៀងយ៉ាងណាចាយក្រុមបាទបងប្អូនរួចជាតិបាទជីទីគ្រប់នៅជីទីមេត្រីបាទទោះបីជាយ៉ាងណាក្តីបងប្អូនសហគមន៍បង្កក់បាទគាត់នៅតែបន្តការទាមទារឲ្យដោះលែងសិទ្ធិមនុស្សទាំង5រូបបាទក្នុងនោះមានមន្ត្រីកោចបមួយរូបផងដែរបាទគឺលោកនីចរិយាអើយមកមកនេះទិញបងខ្ញុំមកចុកវាមកជាងបងខ្ញុំចុកវាមកតែខ្ញុំវិញមកតើអើយបាទយើងឃើញហើយថាបងប្អូនរួមជាតិបាទនេះជាព័ត៌មានរបស់សម្បត្តិពិតតែម្ដងគឺគឺមិនមែនជាកាត់តឬមួយក៏ដោនឡូតពីអ្នកដទៃនោះទេហើយចឹងសូមបងប្អូនទាំងអស់ទស្សនិកជនទាំងអស់កុំយល់ច្រឡំនេះជាការថតផ្ទាល់ដៃរបស់ខ្ញុំបាទតែម្ដងដើម្បីផ្សព្វផ្សាយព័ត៌មានចែកជូនដល់គ្រប់ប្រទេសតែម្ដងហើយដឹងពីស្ថានភាពនយោបាយក៏ដូចជាព័ត៌មានសង្គមនៅស្រុកខ្មែរអញ្ចឹងទេសូមដល់សំណូមពរដល់ក្រុមហ៊ុន YouTube បាទកុំបិទអញ្ចឹងទុកឲ្យពួកយើងរិះរោបមសុបាយដើម្បីរកថវិកាខ្លះដើម្បីជួយដល់បងប្អូនរងគ្រោះដីធ្លីនៅកម្ពុជាហើយបើសិនជាក្រុមហ៊ុន YouTube នៅតែបន្តបិទដល់ព័ត៌មានរបស់កម្ពុជាវាមិនអាចទលំទលីនោះទេអញ្ចឹងសូមក្រុមហ៊ុន YouTubeបាទមេត្តាអធិស្ឋានដល់ពួកយើងជាអ្នកយកព័ត៌មានផ្ទាល់ហើយពួកយើងកំពុងតែហាត់រៀនយកព័ត៌មានសង្គមពិតតែម្ដងគឺមិនកាត់តគឺមិនដោនឡូតពីគេអញ្ចឹងសូមឲ្យក្រុមហ៊ុនយកយល់អញ្ចឹងពួកយើងទាំងអស់គ្នាចង់ផ្សព្វផ្សាយពីសង្គមខ្មែរកម្ពុជាបច្ចុប្បន្នចែកជូនដល់ខ្មែរនៅឯក្រៅប្រទេសក៏ដូចជាទាំងអន្តរជាតិទូបីជាពួកយើងពុំចេះភាសាអង់គ្លេសយ៉ាងណាក្ដីក៏សូមឲ្យក្រុមហ៊ុនយុទ្ធយកយល់ផងដែរបាទខ្ញុំបាទនឹងសូមសំណូមពរប៉ុណ្ណឹងអរគុណ